ជម្រាបសួរអ្នកស្វាគមន៍មកកាន់ Channel YouTube MRTT នៅគណៈពេលនេះចាសសំណុំរំអស់លោកនាងមកជួបជាមួយនឹងព័ត៌មានចាសសិល្បៈឡើងឆាកម្ដងនេះឡើងលីគួងគឺមានអ្នករំគំត្រួតតខ្លួនហើយសុទ្ធតែជាក្មេងៗទៀតតារាចម្រៀងវ័យក្មេងប្រចាំផលិតកម្មរស្មីហងមាសក៏ដូចជាអតីតបេក្ខភាពក្នុងកម្មវិធី The Voice Kids Cambodia រដូវកាលទី1កុមារលោកលីគួងហាក់មានភាពមមាញឹកនឹងការងារសិល្បៈខ្លាំងមែនទែនព្រោះអ្នកគ្រប់គ្រងសង្កេតឃើញថាតារាចម្រៀងរូបនេះតែងតែបង្ហាញមុខនៅលើឆាកប្រគំតន្ត្រីធំៗជាញឹកញាប់ទូយ៉ាងកាលពីពេលថ្មីៗនេះដែរលីគួងបានបង្ហាញមុខក្នុងការប្រគំតន្ត្រីមួយទៀតហើយក៏ប៉ុន្តែម្ដងនេះប្អូនបានធ្វើឲ្យអ្នកគ្រប់គ្រងភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលប្អូនបានរំរំមានអ្នករំផ្ទាល់ខ្លួនឡើងឆាកជាមួយហើយសុទ្ធតែជាក្មេងៗអាយុប្រហាក់ប្រហែលនឹងប្អូនដែរមិនត្រឹមតែប៉ុណ្ណោះអ្វីដែលធ្វើឲ្យអ្នកគ្រប់គ្រងកាន់តែចាប់អារម្មណ៍ថែមទៀតនោះអ្នករំផ្ទាល់ខ្លួនរបស់លីគងគឺសុទ្ធតែពោពេញដោយសមត្ថភាពនិងមានក្បាច់រាំពិសេសពិសេសមិនចាញ់មនុស្សធំប៉ុន្មាននោះទេចាអញ្ចឹងគឺថាប្លែកចាយើងធ្លាប់តែឃើញថាតារាយើងចាធំធំចាតែគាត់មានអ្នករំចាក្រុមរំផ្ទាល់ខ្លួនហ្នឹងណាតែនេះសម្រាប់ប្អូនប្រុសចាលោកលីគួងវិញគឺថាគាត់ក្មេងទេចាក៏ប៉ុន្តែគាត់មានក្រុមរំផ្ទាល់ខ្លួនដែរចាហើយអ្វីដែលតែពិសេសហ្នឹងគឺថាក្រុមរំរបស់គាត់នេះគឺសុទ្ធតែក្មេងក្មេងដូចគ្នាចាអ្វីបើប្រហែលនឹងគាត់ដែរហើយមានចំណេះនឹងទេពកោសល្យមែនទែនចាពិតជាល្អមែនទែនចាសម្រាប់សិល្បៈចាវ័យក្មេងរបស់ជើងចាអញ្ចឹងឥឡូវនេះដែរសូមគលែកមកមើលចាព័ត៌មានជើងមួយទៀតទាក់ទងទៅនឹងកញ្ញាវ៉ានីឡាចាអញ្ចឹងសម្រាប់ថ្មីរបស់វ៉ានីឡាក្រោយពេលសម្រាប់តំនឹងមួយទំហឹងចាអញ្ចឹងនេះពេលបច្ចុប្បន្ននេះតារាចម្រៀងស្រីវ៉ានីឡាហាក់ដូចជាមិនខ្វល់ខ្វាយទៅនឹងការងារសិល្បៈប៉ុន្មានទេដែលនេះយកពេលលំហែកាយនិងសម្រាកឲ្យត្រជាក់ខួរបន្តិចសិនព្រោះមរជាចុងក្រោយដែលនាងមានរឿងមិនសូវសប្បាយចិត្តប៉ុន្មាននោះទេជាមួយនឹងរឿងរបស់នាងក្នុងនោះដែរចាស់ពេលនេះគេឃើញតារាស្រីរូបនេះគេតែងតែចូលចិត្តហាត់ប្រាណរក្សារាងជាប្រចាំរហូតធ្វើឲ្យរាងនឹងមុខមាត់បានផ្លាស់ប្ដូរមួយទំហឹងតែម្ដងចាស់ដូចជាមនុស្សផ្សេងគ្នាយ៉ាងដូច្នោះជាពិសេសគឺមុខរបស់នាងដែលធ្លាប់តែប៉ោងប៉ោងពេលនេះគឺបានត្រឡប់ទៅជាមុខវីតែម្ដងតែទោះបីជាយ៉ាងណាក៏នាងនៅតែមើលទៅប្លែកស្អាតមនុយដែរនៅពេលត្រឡប់មកស្គមវិញបែបនេះចាអញ្ចឹងវ៉ានីឡាដែលគាត់ជាតារាចម្រៀងចាចាំបន្តពីបាត់មុខចាំមួយរយៈចាទៅតោងទៅនឹងរឿងអាស្រ័យរបស់គាត់ចាអញ្ចឹងឥឡូវនេះឃើញថាគាត់មកវិញជាមួយនឹងមុខមាត់ប្លែករាងប្លែករបស់គាត់ចារសារតែការហាត់ប្រាណសម្រាប់រាងចាចាសជាងសម្រាប់ព័ត៌មានសិល្បៈយើងពីរដែលបានជម្រាបជូនទៅដល់អនឡាញនាងនៅពេលនេះក៏បានបញ្ចប់ចាសសូមអរគុណសូមគំរូជួយជំរុញរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាសអរគុណចំពោះការគ្រប់គ្រងរបស់អនឡាញនាងចាសសូមជម្រាបលា